អូននៅតែដដែលលោកក៏នៅតែដដែលដូចគ្នាបកកែបកកែខាងកុហកបកកែខាងបោកប្រាស់ចុះអូនអូនមិនកុហកបងទេខ្ញុំកុហកលោករឿងអីគឺលោកឯងដែលជាអ្នកកុហកខ្ញុំថាលោកបាត់ការចងចាំលោកជាអ្នកធ្វើវាទាំងអស់អូនក៏មិនបានបាត់ការចងចាំដែរឬមួយក៏មិនពិតបងដឹងតែបងមិនខឹងទេព្រោះថាបងដឹងថាអូនធ្វើនេះក៏ព្រោះតែចង់នៅក្បែរបងលោកកំពុងនិយាយអីខ្ញុំដូចជាអត់យល់ទេបងដឹងថាអូនស្រឡាញ់បងទើបបងធ្វើជាបាត់ការចងចាំមកនៅទីនេះជាមួយនឹងបងរឿងមួយនេះអូនប៉ារ៉ាសាថាមិនស្រឡាញ់បងគឺមិនបានទេហូបអើចូលបានចូលបានណាមនុស្សដែលគ្មានគុណសម្បត្តិដូចជាលោកវាមិនស័ក្តិសមឲ្យមនុស្សស្រីស្រឡាញ់ទេតែអូននៅតែស្រឡាញ់បងក៏មានមោទនភាពទៅលើខ្លួនឯងពេកលោកក៏មិនល្អណាស់ណាដែរហេតុអីហេតុអីបានជាចាំបាច់លាក់បាំងឬមួយក៏អូនខ្លាចក្នុងការស្រឡាញ់បងខ្ញុំខ្លាចដោយសារតែខ្ញុំណាគ្មានថ្ងៃស្រឡាញ់មនុស្សកុហកដូចជាលោកទេចាំបញ្ជាក់ប្រាប់បងទៅថាអូនពិតជាមិនបានស្រឡាញ់បងកុំគិតវិញធ្វើជាមនុស្សកំសត់បែបហ្នឹងអស្ចារ្យស្រ័យផងណាខ្ញុំមិនមែនជាប្រភេទមនុស្សកំសត់ទេចឹងអូនលេងហ្គេមជាមួយនឹងបងទៅរឿងបញ្ញាស្នេហ៍បញ្ញាបេះដូងផ្សាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍ពេលម៉ោង 8 ដល់ម៉ោង 9 យប់លើកញ្ចក់ទូរទស្សន៍បាយ័ន